រដ្ឋាភិបាលជាទីគោរពគណៈដែលមើលឃើញថានៅឆ្នាំនេះអ្នកប្រឡងបាក់ឌុបមានចិត្ត12ម៉ឺននាក់សម្ដេចក្រឡាហោមសោខេងបានណែនាំអភិបាលរាជធានីខេត្តនគរបាលពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់គូបញ្ជាក់ថាការប្រឡងបាក់ឌុបនឹងធ្វើឡើងចាប់ពីថ្ងៃទី19ដល់ថ្ងៃទី20ខែសីហាឆ្នាំ2019ខាងមុខនេះសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានណែនាំដល់អគ្គស្នងការនគរបាលជាតិអភិបាលរាជធានីខេត្តនិងស្នងការនគរបាលរាជធានីខេត្តទាំងអស់ចូលរួមពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់ឲ្យបានល្អប្រសើរធ្វើយ៉ាងណាឲ្យការប្រឡងមធ្យមសិក្សាទុតិយភូមិគឺហៅថាបាក់ឌុបដែលនឹងប្រព្រឹត្តធ្វើឡើងនៅថ្ងៃទី19ដល់ថ្ងៃទី20ខែសីហាឆ្នាំ2019ទទួលបានលទ្ធផលល្អប្រសើរការណែនាំរបស់សម្ដេចក្រឡាហោមសុខេងបានធ្វើឡើងក្នុងឱកាសអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំផ្សព្វផ្សាយលទ្ធផលការងារដ៏ហូតឯកសាររដ្ឋបាលកម្ពុជាមិនប្រក្រតីដែលជនបរទេសកាន់កាប់ប្រើប្រាស់នឹងការទទួលពាក្យសុំប្រកាសទទួលស្គាល់ជាជនបរទេសអន្តរប្រវេសន៍និងបានស្នាក់នៅអចិន្ត្រៃយ៍នៅថ្ងៃទី17ខែកក្កដាឆ្នាំ2019ក្នុងឱកាសនោះសម្ដេចក្រឡាហោមសុខេងបានប្រកាសឲ្យដឹងផងដែរថាបេក្ខជនប្រឡងបាក់ឌុបនៅឆ្នាំ2019នេះមានចំនួនសរុប 119,217 នាក់នារីជាង 60,000 នាក់បេក្ខជនមានពិការភាពមានចំនួន5នាក់បេក្ខជនប្រឡងនៅឆ្នាំនេះកើនឡើងប្រមាណ 5,852 នាក់បើធៀបនឹងឆ្នាំ2018សម្រាប់មណ្ឌលប្រឡងវិញមានចំនួន202មណ្ឌលកើនឡើង6មណ្ឌលបើធៀបឆ្នាំ2018លោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនៅវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនៅវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង